ចិនឡារំភើបចិត្តជាខ្លាំងខណៈពេលដែលកំពុងតែច្រៀងសាប់តែសម្ដេចដេជោបានអញ្ជើញចូលខមមិនដោយមានប្រសាសន៍ថាគួររំលឹកឡើងវិញថាកាលពីម្សិលមិញនេះបើយោងទៅតាមផេក Facebook ចម្រៀងគ្រួសារខ្មែរបានធ្វើការបង្ហោះថាវប្បធម៌យើងសង្គមជាតិយើងគ្រួសារយើងនៅរាត្រីថ្ងៃទី9កើតខែស្រាបឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសុក្រទី9ខែសីហាឆ្នាំ2019សូមគោរពអញ្ជើញសម្ដេចជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមលោកជំទាវលោកអញ្ញាលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រិមិត្តទាំងអស់ចូលរួមទស្សនាការផ្សាយផ្ទាល់និងខមមិនជជែកកំសាន្តនៅក្នុងផេកចម្រៀងគ្រួសារខ្មែរវេលាម៉ោង8យប់ដោយក្តីគោរពនិងរីករាយយើងខ្ញុំស្រឡាញ់និងជឿជាក់លើកម្ពុជារួមគ្នាថែរក្សាសន្តិភាពនិងការអភិវឌ្ឍជាតិយើងឧបត្ថម្ភដោយក្រុមហ៊ុនជីបម៉ុងសូមអរគុណយ៉ាងណាមិញប្រិមិត្តជាច្រើនពិតជាបានដឹងនៅរឿងរ៉ាវប្អូនស្រីច័ន្ទឡាប្អូនស្រីត្រូវបានកែសម្ផស្សនិងបានផ្លាស់ប្ដូរក្លាយទៅជាស្រីស្អាតរហូតដល់មានបរិសម្ភារបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយស្ម័គ្រចិត្តធ្វើជាស្វាមីរបស់តារាស្រីរូបនេះទៀតផងដោយឡែកប្អូនស្រីចាប់ផ្ដើមឡើងកូតរហូតត្រូវបានគេអញ្ជើញឡើងច្រៀងនៅក្នុងកម្មវិធីដ៏ល្បីមួយគឺកម្មវិធីចម្រៀងគ្រួសារខ្មែរនៅក្នុងផងដែរប្អូនស្រីលៀងច័ន្ទឡាមានអារម្មណ៍ភ័យផងអរផងសឹងតែនិយាយមិនរួចសោះដោយប្អូនស្រីកំពុងតែច្រៀងសុកសុកស្រាប់តែសម្ដេចតេជោហ៊ុនសែនចូលរួមខមមិនថាសប្បាយណាស់កូនកូនរំវងក្រាំងយើពុកតើបនឹងបានចូលមើលដោយជាប់បាយជាមួយគ្រួសារជាមួយប្រធានាធិបតីស្រីលង្កាក្នុងនោះផងដែរប្អូនស្រីច័ន្ទឡាក៏បង្ហោះសារអរគុណទៅកាន់សម្ដេចតេជោហ៊ុនសែនវិញថានាងខ្ញុំសូមគោរពនិងថ្លែងអំណរអរប្រគុណជាខ្លាំងដល់សម្ដេចពុកបើទោះបីជារវល់ប៉ុណ្ណាក៏ឆ្លៀតពេលវេលាដ៏មានតម្លៃដើម្បីតាមដានកូនកូនកូនសូមគោរពសម្ដេចពុកមានសុខភាពរឹងមាំដើម្បីជាជំហរដ៏រឹងមាំបាននេះគឺជាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់ច័ន្ទឡាដែលទើបនឹងបានប្រឡូកសិល្បៈសោះក៏ប៉ុន្តែមានសំណាងបានចូលច្រៀងនៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរហើយក៏ត្រូវបានសម្ដេចតេជោហ៊ុនសែនបានចូលរួមខមមិនបើលើកទឹកចិត្តដល់ច័ន្ទឡាទៀតផងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តធ្លាក់ក្នុងអន្លង់ស្នេហ៍ហើយច័ន្ទឡានៅពេលនេះពិតជាស្រស់ស្អាតប្លែកភ្នែកពេលផាត់មុខបែបនេះទៅបើយោងទៅតាមគណនី Facebook បងប្រុសម្នាក់បានធ្វើការបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គមដោយបានរៀបរាប់យ៉ាងដូចនេះថាខ្ញុំផុសរូបនេះគឺធ្វើទៅតាមសំណុំពររបស់បងប្អូនដែលចង់ឃើញខ្ញុំផាត់មុខជូនច័ន្ទឡាថាតើប្លែកប៉ុណ្ណាតែប៉ុណ្ណោះកុំយល់ច្រឡំថាខ្ញុំយកគាត់ដើម្បីចង់ល្បីខ្លួនឯងនោះអីព្រោះនៅពេលបច្ចុប្បន្នខ្ញុំល្បីប៉ុណ្ណេះបានហើយចង់លើសពេកផងខ្ញុំសន្យាថាជួយគាត់គឺជួយក៏មិនចង់បង្ហាញថាខ្ញុំជួយគាត់អ្វីខ្លះដែរវាគឺជាទឹកចិត្តរបស់ខ្ញុំតិចក្តីច្រើនក្តីឲ្យតែធ្វើទៅសប្បាយចិត្តធ្វើបុណ្យគឺស្ថិតទៅលើចិត្តមិនមែនស្ថិតទៅលើការផុសក្នុងបណ្ដាញទំនាក់ទំនងសង្គមនោះទេអរគុណណាស់សម្រាប់ការស្រឡាញ់រាប់អានខ្ញុំនឹងចងចាំនៅក្នុងចិត្តជានិច្ចគួររំលឹកផងដែរថានៅក្នុងពេលដែលច័ន្ទឡា
បានធ្វើការបកស្រាយបទចម្រៀងនៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរស្រាប់តែមិនបានប៉ុន្មានផងក៏មានវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនបានអញ្ជើញចូលរួមខមមិនដោយផ្ទាល់ដោយសម្ដេចបានមានប្រសាសន៍ថាសប្បាយណាស់កូនកូនរំវងក្រាំងយើពុកទៅបនឹងបានមើលដោយជាប់បាយជាមួយគ្រួសារជាមួយប្រធានាធិបតីស្រីលង្កាក្នុងពេលនោះផងដែរចាន់ឡាមានអារម្មណ៍រំភើបរហូតនិយាយសឹងតែពំរួចដែលធ្វើឲ្យនាងមើលទៅដូចជាភ័យផងអរផងព្រោះទៅបតែប្រឡូកចូលសិល្បៈមិនទាន់បានប៉ុន្មានផងស្រាប់តែតម្រូវឲ្យឡើងច្រៀងក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរភ្លាមៗសូមបញ្ជាក់ថារហូតមកទល់នឹងពេលនេះចាន់ឡាទទួលបាននូវការឧបត្ថម្ភច្រើនផ្នែកមែនទែនទាំងការថែរក្សាសម្រស់ជាពិសេសទៅទៀតនោះក៏មានថវិកាមួយចំនួនបានដល់ដៃចាន់ឡាទៅហើយដែលធ្វើជីវភាពរបស់ចាន់ឡានៅពេលនេះហាក់បីដូចជាធូរស្រាលជាងមុនបន្តិចបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តមានសុនេតាបង្ហាញអារម្មណ៍សង្វេគពេលឈានជើងដល់មន្ទីរពេទ្យគន្ធបុប្ផានិងអំពាវនាវដល់មហាជនជួយដល់មូលនិធិមួយនេះក្នុងស្មារតីខ្មែរជួយខ្មែរថ្មីៗនេះតារាសម្ដែងដ៏មានប្រជាប្រិយភាពនិងទស្សនិកជននិយមហៅថារាជិនីក្រមាកញ្ញាមានសុនេតាបានបង្ហាញនូវអារម្មណ៍ដ៏គួរឲ្យសង្វេគជាទីបំផុតដែលបង្ហាញតាមរយៈខ្សែភ្នែកដ៏ក្រៀមក្រំស្ទើរតែស្រក់ទឹកភ្នែកនៅពេលដែលរូបនាងបានឈានជើងចូលមន្ទីរពេទ្យគន្ធបុប្ផាដែលតែងតែជួយសង្គ្រោះកុមារកម្ពុជារាប់លានអ្នកនៅក្នុងមួយឆ្នាំមួយឆ្នាំឲ្យរួចផុតពីសេចក្តីស្លាប់គឺមន្ទីរពេទ្យគន្ធបុប្ផាពិសេសគឺនៅក្នុងពេលដែលសម្លឹងឃើញកុមារកម្ពុជារាប់រយអ្នកកំពុងតែមានតម្រូវការការជួយសង្គ្រោះក្នុងនោះមានសុនីតាក៏បានអំពាវនាវដល់សប្បុរសជននានាជួយមូលនិធិមន្ទីរពេទ្យគន្ធបុប្ផានៅក្នុងស្មារតីខ្មែរជួយខ្មែរយោងទៅតាម page Facebook ផ្លូវការរបស់មូលនិធិមន្ទីរពេទ្យគុណធបុប្ផាបានបង្ហាញអំពីសកម្មភាពរបស់តារាសម្ដែងមានសុនីតាដែលពោពេញទៅដោយអារម្មណ៍សង្វេគនិងភ្ជាប់ជាមួយនឹងសារដែលមានន័យថាដោយបានសន្យានឹងបង្ហាញឃ្លីបវីដេអូខ្លីកាលពីថ្ងៃមុនដែលស្ដីអំពីអារម្មណ៍ដ៏សង្វេគរបស់កញ្ញាមានសុនីតានៅពេលដែលបានឈានជើងចូលមន្ទីរពេទ្យគុណធបុប្ផាសូមទស្សនាសកម្មភាពនៅក្នុងមន្ទីរពេទ្យនេះតាមរយៈខ្សែភ្នែករបស់កញ្ញាក្នុងคลิปវីដេអូខ្លីខាងក្រោមស្ដាប់ឮ100ដងពិតជាមិនស្មើនឹងបានឃើញផ្ទាល់ភ្នែកម្ដងមែនមួយវិញទៀតភ្ជាប់ជាមួយនឹងអារម្មណ៍ពិតកញ្ញាមានសុនីតាចង់បំផុសនិងផ្សព្វផ្សាយដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យជួយជាមូលនិធិក៏ដូចជាបានអំពាវនាវដល់សាធារណជនសូមចូលរួមបរិច្ចាគតាមរយៈមូលនិធិមន្ទីរពេទ្យគន្ធបុប្ផាក្នុងស្មារតីខ្មែរជួយខ្មែរដើម្បីនាំមកនូវភាពញញឹមដល់កុមារកម្ពុជាទាំងអស់នេះគឺជាឆន្ទៈដ៏ល្អមួយរបស់កញ្ញាមានសុនីតាដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមផ្តល់ជាមូលនិធិបន្តិចបន្តួចដើម្បីជួយដល់មន្ទីរពេទ្យគន្ធបុប្ផាដែលតែងតែជួយព្យាបាលកុមារកម្ពុជារាប់លានអ្នកដែលត្រូវការជួយសង្គ្រោះដោយឥតគិតថ្លៃបាទដោយដែលបងប្អូនបានជ្រាបមកហើយនៅក្នុងមួយឆ្នាំមួយឆ្នាំកុមារកម្ពុជាយ៉ាងច្រើនបានទៅព្យាបាលសេវាឥតគិតថ្លៃនៅក្នុងមន្ទីរពេទ្យគន្ធបុប្ផាដែលនៅពេលនេះតារាស្រីមានសុនេតាបានបង្ហាញអារម្មណ៍សង្វេគនៅពេលចូលទៅមើលផ្ទាល់អំពីស្ថានភាពអ្នកជំងឺនៅក្នុងមន្ទីរពេទ្យដែលសុទ្ធតែជាក្មេងៗដែលត្រូវការការសង្គ្រោះពីបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់បាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ
និងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តភរិយារបស់លោកសុកជំនោសម្រាលបានកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់លោកសុកជំនោក្រោយពេលរៀបអាពាហ៍ពិពាហ៍ជាមួយនឹងភរិយាជាទីស្រឡាញ់ជាច្រើនឆ្នាំរួចមករហូតមកទល់នឹងពេលនេះអ្នកទាំងពីរបានសម្រេចបំណងដោយភរិយារបស់លោកបានសម្រាលកូនស្រីដ៏គួរឲ្យស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ម្នាក់ទន្ទឹមនឹងការទទួលបានសមាជិកថ្មីក្នុងគ្រួសារមានមិត្តរួមសិល្បៈរួមទាំងអ្នកគាំទ្រជាច្រើនបានសម្ដែងនូវក្តីត្រេកអរនិងចូលរួមអបអរដល់ក្រុមគ្រួសាររបស់កវីនិពន្ធលោកសុកជំនោដែលទទួលបានសមាជិកថ្មីម្នាក់ទៀតប្រកបទៅដោយរូបសម្រស់ស្រស់ស្អាតនិងមានសុខភាពល្អក្នុងនោះប្រធានសមាគមសិល្បករខ្មែរអ្នកនាងចនច័ន្ទលក្ខណាក៏បានសួរសុខទុក្ខនិងផ្ញើសារជូនពរផងដែរអ្នកនាងចនច័ន្ទលក្ខណាបានសរសេរថាសូមអបអរសាទរលោកសុកជំនោនិងប្អូនស្រីស៊ីស៊ីដែលបានកូនស្រីដ៏ស្រស់ស្អាតនិងគួរឲ្យស្រឡាញ់មានមុខមាត់តួឯកតាំងតែពីទើបកើតតែម្ដងសូមជូនពរឲ្យម៉ាក់និងកូនមានសុខភាពល្អមាំមួនយ៉ាងណាមិញក្រោយពេលសម្រាលបុត្ររួចគេសង្កេតឃើញថាភរិយារបស់លោកសុកជំនោនិងទារកដែលជាកូនស្រីពិតជាមានសុខភាពល្អនិងទទួលបានការមើលថែយ៉ាងកក់ក្ដៅពីក្រុមគ្រួសារជាពិសេសគឺស្វាមីហើយសារជូនពរពីមិត្តរួមអាជីពនិងអ្នកគាំទ្របានរំលឹកចេញជាហូហែលោកសុកជំនោបានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងនារីស្រស់ស្អាតម្នាក់ដែលត្រូវបានគេស្គាល់ថាមិនមែនជាអ្នកនៅក្នុងរង្វង់សិល្បៈដែលមានឈ្មោះថាសុរង្សីខណៈពេលនេះអ្នកទាំងពីរបានទទួលសមាជិកថ្មីម្នាក់ទៀតទើបនឹងសម្រាលដែលជាកូនស្រីគួរឲ្យខ្នាញ់ប្រកបទៅដោយសុខភាពល្អទាំងម្ដាយនិងទាំងកូនហើយលោកនឹងគ្រួសារដាក់ឈ្មោះឲ្យថាសុកលៀបពិមានបណ្ឌិតគឺជាស្នាមញញឹមរបស់លោកសុកជំនោដែលនៅពេលនេះគឺទទួលបានសមាជិកថ្មីហើយរូបលោករំពឹងយ៉ាងមុតមមថាកូនស្រីរបស់លោកធំឡើងពិតជាមានរូបសម្រស់ស្រស់ស្អាតមិនចាញ់អ្នកមីងរបស់គេនោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News